នុមោទនាការបូជាមាសចំពោះព្រះមហាចេតិយទាំងអស់គ្នាសូមអនុមោទនាសូមអនុមោទនាមុននឹងបូជាមាសខ្ញុំបកណាខ្ញុំបាទសូមប្រកាសជំរាបពុទ្ធបរិស័ទថាមាសនេះគឺពុទ្ធបរិស័ទខ្មែរយើងបានចូលរួមមានព្រះសង្ឃជាអធិបតីគ្រប់ព្រះអង្គចូលយ៉ាងច្រើនហើយនឹងមានញាតិញោមសរុបទៅបានចំនួន 3650 ដុល្លារស្មើនឹងចំនួនមាសនេះគឺ6ផ្ទាំងហើយមាសពុទ្ធបរិស័ទដែលចូលរួមលើកមុននឹងហើយក្រុមពុទ្ធបរិស័ទចូលរួមលើកមុនបានចំនួន9ផ្ទាំងសូមអនុមោទនាហើយពុទ្ធបរិស័ទយើងថ្ងៃនេះមានគ្រឿងសក្ការៈបូជាច្រើនណាស់លោកម្ចាស់រៀបចំតាំងពីនំខេកនំអីមានទាំងផ្លែឈើមានទាំងផ្កាបូជាពីល្ងាចមិញយ៉ាងច្រើនសន្ធឹកសន្ធាប់ហើយព្រឹកនេះយើងបានមកកាន់បូជាមាសសូមពុទ្ធបរិស័ទអ្នកផ្ញើប្រាក់តាមខ្ញុំកណ្ណាខ្ញុំបាទឬក៏ផ្ញើតាមកណ្ណាជាម្ចាស់ផ្ញើតាមញាតិញោមញាតិមិត្តដែលអញ្ជើញមកហ្នឹងណាម្ចាស់សទ្ធាដែលចូលរួមពីស្រុកខ្មែរមកហ្នឹងតាំងចិត្តថាខ្លួនឯងអាត្មាអញបានមកបូជាផ្ទាល់ដៃដែរសូមអនុមោទនាសូមពុទ្ធបរិស័ទទាំងអស់យើងបង្អោនថ្វាយមាសចំពោះព្រះមហាចេតិយក្នុងឆាកជីវិតលើកទី1ហើយដែលយើងបានបូជាមាសចំពោះព្រះមហាចេតិយដ៏អស្ចារ្យសូមអនុមោទនានមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធនមោតស្សៈភគវៈតោអរហតោលើកឲ្យខ្ពស់តិចណាលើកខ្ពស់សម្ពុទ្ធនមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈពុទ្ធាំសរណង្គាឆាមិធម្មំសរណង្គាឆាមិទុតិយំគាឆាមិទុតិយំបេធម្មំសរណង្គាឆាមិទុតិយំសរណង្គាឆាមិទុតិយំបេពុទ្ធាំសរណង្គាឆាមិតតិយំបេធម្មំសរណង្គាឆាមិតតិយំបេសង្ឃាំសរណង្គាឆាមិបបិទ្ធព្រះដ៏មានព្រះភិក្ខបបិទ្ធព្រះដ៏មានព្រះភិក្ខក្នុងថ្ងៃនេះក្នុងថ្ងៃនេះយើងខ្ញុំព្រះករុណាទាំងឡាយខ្ញុំព្រះករុណាទាំងឡាយនិងក្រុមញាតិមិត្តទាំងអស់និងក្រុមញាតិមិត្តទាំងអស់បានមកដល់ហើយបានមកដល់ហើយនៅទីលានព្រះមហាចេតិយនៅទីលានព្រះមហាចេតិយដែលបញ្ចុះនៅព្រះបរមកេសានៅព្រះបរមកេសារបស់ព្រះសុគតរបស់ព្រះសុគត8សរសៃក្នុងថ្ងៃនេះក្នុងថ្ងៃនេះយើងខ្ញុំព្រះករុណាទាំងឡាយខ្ញុំព្រះករុណាទាំងឡាយបានចូលរួមបិទព្រះចេតិយដោយមាសសុទ្ធទាំងឡាយទាំងពួងមានចំនួន15ផ្ទាំងមានចំនួន15សន្លឹកជាមាសសុទ្ធល្អឆ្អិនឆ្អៅបបិទ្ធព្រះអង្គដ៏ចម្រើនទឹកចិត្តរបស់យើងខ្ញុំព្រះអង្គទាំងឡាយមានសេចក្តីរីករាយជ្រះថ្លាយ៉ាងពន់ពេកសូមលើកថ្វាយនៅមាសទាំងអស់នេះបូជាចំពោះព្រះចេតិយដោយសេចក្តីគោរពដោយសេចក្តីជ្រះថ្លាអស់វិរៈ2ដងផងអស់វិរៈ3ដងផងសូមមនុស្សទាំងឡាយអនុមោទនាបុណ្យសូមពពួកញាតិទាំងឡាយអនុមោទនាបុណ្យសូមមិត្តសម្លាញ់ទាំងឡាយអនុមោទនាបុណ្យពុទ្ធបរិស័ទទាំងឡាយទេវតាទាំងឡាយ អមនុស្សទាំងឡាយអនុមោទនាបុណ្យសូមបុណ្យនេះចូលជាបច្ច័យបានសម្រេចនៅសម្បត្តិទាំងពួងខ្ញុំព្រះករុណាទាំងឡាយសូមបានសម្រេចនៅមនុស្សសម្បត្តិទេវៈសម្បត្តិនិព្វានសម្បត្តិគ្រប់ព្រះអង្គគ្រប់គ្រប់គ្នាកំបីអខានឡើយសូមអនុមោទនាជាយន្តោពោធិយាមលេសាខ្យានំអេវងថ្វាំងវិជ្ជយោហោហេជយាសុជយមង្គលេអបរាជិតបាលង្កេសីសេបថវិបោខរេអភិសេកេសាពពធានងអាកបតោបមោតតិសុនខានតាំងសុពភាតាំងសហថេតាំងសុខណោសមហតោមចារិសុបតេខេណងកាយកម្មងវិជាកម្មងបតេខេណងបតេខេណងមโนកម្មងបនិធិតេបតេខេណាបតេខេណានិកាថ្វានិលផន្តថេបតេខេនេសូមអនុមោទនាលោកគ្រូកាន់មកទាំងនឹងយក4នាក់ឡើងទៅមុនបងគ្រូមុនគេកណាកណាគុណចាស់ជ្រះថ្លាទេទេជ្រះថ្លាខ្លាំងទៀតណាគុណចាស់ព្រះអង្គទូបាយជ្រះថ្លាជ្រះថ្លាណាតែគុណចាស់ព្រះអង្គសែមសវណ្ណៈជ្រះថ្លាខ្លាំងណាស់ទេណាខ្លាំងណាស់ទៀតសាធុសាធុណាជ្រះថ្លាពេញបុណ្យហើយចង់បំពេញទៀតលោកចាស់រីករាយជ្រះថ្លាទេទៀតណារោគប្រមាណអត់បានណាខណៈពេលនេះគឺពុទ្ធបរិស័ទខ្មែរយើងតម្រង់ជួរកាន់នៅសន្លឹកមាសធំធំបាទដើម្បីយកទៅដាក់លើខ្សែយន្តដើម្បីយោងទៅកាន់ពាក់កណ្ដាលនៃប្រជាដីបូជាចំពោះព្រះមហាចេតិយទានសូមអនុមោទនាបន្ទាប់ពីពុទ្ធបរិស័ទខ្មែរយើងបានបូជាវេថ្វាយនៅសន្លឹកមាសឬក៏ផ្ទាំងមាសរួចហើយគណៈកម្មការរៀបចំបិទនៅប្រជាដីបានអញ្ជើញពុទ្ធបរិស័ទខ្មែរយើងទាំងអស់គ្នាបាទជញ្ជូននៅសន្លឹកមាសនោះដាក់នៅក្នុងសំពៅឬក៏មានរាងដូចជារាជហង្សអញ្ចឹងបាទហើយគេរត់អូសយកទៅខាងលើប្រជាដីហ្នឹងហើយបន្តិចទៀតគេនឹងអូសទៅខាងលើបាទហាក់បីដូចជាហោះទៅខាងលើតែម្ដងទៀតហ្នឹងហើយពុទ្ធបរិស័ទយើងទាំងអស់គ្នាបានឃើញនៅទិដ្ឋភាពជាក់ស្ដែងហ្នឹងហើយដូចជារាជហង្សឬក៏ដូចជាបក្សីមួយដែលដឹកជញ្ជូននៅរតនវត្ថុយកទៅខាងលើប្រជាដីព្រោះយើងមិនអាចឡើងទៅលើប្រជាដីបានទេមានតែក្រុមជាងដូច្នេះគេអូសនៅផ្ទាំងមាសហ្នឹងតាមខ្សែរត់ពីចម្ងាយទៅរហូតដល់ចង្កេះប្រជាដីទៀតហ្នឹងហើយទិដ្ឋភាពហ្នឹងពុទ្ធបរិស័ទយើងបានឃើញបែបនេះជាក់ស្ដែងអញ្ចឹងម្នាក់ម្នាក់មានសេចក្តីរីករាយជ្រះថ្លាឥតឧបមាក្នុងការបូជាគុណព្រះសម្មាសម្ពុទ្ធសូមពុទ្ធបរិស័ទដែលចូលរួមជាមួយនឹងខ្ញុំបកណាខ្ញុំបាទផ្ញើប្រាក់ថវិកាពុទ្ធបរិស័ទដែលបានអញ្ជើញទៅក្តីមិនបានអញ្ជើញទៅក្តីបានផ្ញើថវិកាបច្ច័យទៅក្តីឬក៏មិនបានចូលរួមក្តីសូមបានអនុមោទនាបុណ្យទាំងអស់គ្នាទេណាអនុមោទនាអនុមោទនាការបូជាមាសចំពោះព្រះមហាចេតិយឈ្មោះថាសង្គតរចេតិយឬហៅថាស្វេតកននេះទាំងអស់គ្នាសូមអនុមោទនាអនុមោទនាការបូជាគុណព្រះសម្មាសម្ពុទ្ធដែលព្រះអង្គជាបុគ្គលឯកក្នុងលោកសូមអនុមោទនា